្រះច័ន្ទពេញបូរមីដែលមានវងតារាប្រងព្រាបជាបរវាបានបញ្ចេញនៅរស្មីដ៏មានពន្លឺភ្លឺស្វាងកំពុងគោចរឯដោអាកាសាក្នុងថ្ងៃ15កើតពេញបូរមីខែពិសាខដែលជាថ្ងៃអស្ចារ្យមួយក្នុងព្រះពុទ្ធសាសនាក្នុងថ្ងៃ15កើតពេញបូរមីខែពិសាខនេះពុទ្ធបរិស័ទទាំងឡាយទាំងបព្វជិតទាំងឧបាសកនិងឧបាសិកានាំគ្នាប្រារព្ធពិធីវិសាខបូជាព្រោះមានហេតុដូចតទៅ1សុមេធបណ្ឌិតទទួលការព្យាករណ៍ពីព្រះពុទ្ធអង្គព្រះនាមទីបង្កោ2ព្រះពុទ្ធអង្គទ្រង់ប្រសូត3ព្រះពុទ្ធអង្គទ្រង់ត្រាស់ដឹង4ព្រះពុទ្ធអង្គទ្រង់បរិនិព្វានសោមេធបណ្ឌិតទទួលការព្យាករណ៍រອບពេលនេះថយក្រោយចំនួន4អសង្ខ័យ100,000កាប់ក្នុងថ្ងៃ15កើតពេញបូរមីខែពិសាខនេះសោមេធតបស់ពោធិសត្វបានកសាងថ្នល់ដើម្បីទទួលព្រះសម្មាសម្ពុទ្ធព្រះនាមទីបង្កោពេលនោះសមេធតបបានក្រាបចុះលើភួកយកខ្លួនធ្វើជាស្វៀននិមន្តព្រះសម្មាសម្ពុទ្ធនិងព្រះភិក្ខុសង្ឃជាន់ក្នុងកាលនោះនាងសុមត្តាបានយកផ្កាអបុលចំនួន8ដើមមកកាន់ទីប្រជុំនោះឃើញសមេធតបក្រាបចុះលើភួកធ្វើជាស្វៀនមានចិត្តជ្រះថ្លាក៏បានយកផ្កាអបុល5ដើមជូនលោកតបថាបបពិតអីសិញខ្ញុំមិនឃើញវត្ថុដតីគួរថ្វាយទេខ្ញុំសូមថ្វាយផ្កាទាំងឡាយដល់លោកបបពិតអីសិញខ្ញុំសូមជូនផ្កា5តងនេះដល់លោកចំណែកនាងខ្ញុំមាន3តងសូមលោកយកទៅបូជាថ្វាយព្រះសម្មាសម្ពុទ្ធចុះឯនាងខ្ញុំក៏ថ្វាយព្រះសម្មាសម្ពុទ្ធដែរពេលនោះសមេធធតបបានទទួលយកផ្កានោះហើយថ្វាយព្រះសម្មាសម្ពុទ្ធទើបពោលប្រកាសសេចក្តីប្រាថ្នារបស់ខ្លួនថាបព្វពុតព្រះអង្គដ៏ចម្រើនដោយអំណាចអធិការដែលខ្ញុំព្រះអង្គបំពេញហើយមានប្រមាណប៉ុណ្ណេះខ្ញុំព្រះអង្គសូមប្រាថ្នាឲ្យបានត្រាស់ជាព្រះពុទ្ធក្នុងលោកឯដល់អនាគតកាលដោយព្រះអង្គបានត្រាស់ដឹងហើយនាបច្ចុប្បន្ននេះផងចុះចំណែកនាងសុមត្តាក៏ប្រកាសសេចក្តីប្រាថ្នារបស់ខ្លួនផងដែរថាបបពិតអីសិខ្ញុំសូមឲ្យមានអានិសង្ស្មើគ្នាមួយអន្លើដៃលោកដើម្បីជាប្រយោជន៍ពោធិញ្ញាណដល់លោកចុះរីឯខ្ញុំវិញខ្ញុំសូមស្ម័គ្រចិត្តជួយបំពេញបារមីរបស់លោកទោះបីជាមានសេចក្តីលំបាកយ៉ាងណានៅក្នុងសង្សារវដ្តក៏ដោយក៏ខ្ញុំសុខចិត្តព្រមដែរសូមឲ្យនាងខ្ញុំបានជាកន្សែងសារពេជ្ររបស់លោកផងក្នុងថ្ងៃ15កើតពេញបូរមីខែពិសាខនេះ
ព្រះពុទ្ធទ្រង់ប្រណិមទីបង្កទ្រង់ជាកសមេធតបោះថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលមើលតបោះនេះជាចដិលមានតបៈដ៏ខ្ពង់ខ្ពស់តាបោះនេះនឹងបានត្រាស់ជាប្រពុតក្នុងលោកក្នុងកັບប្រមាណមិនបានអំពីកັບនេះទៅសត្វនេះនឹងចេញចាក់ក្រុងឈ្មោះកបលវត្ថុជាទីរីករាយដំកតជាយាមធ្វើទុក្ករកិរិយាសត្វនេះអង្គុយទៀបគល់អច្ចបាលប្រឹកទទួលមគ្គបយៈនៃនាងសុជាតាថ្វាយក្នុងទីនោះនឹងចូលទៅកាន់ស្ទឹងនេរញ្ជរីហើយនឹងត្រឡប់មកតាមផ្លូវដែលគេតាក់តែងយ៉ាងប្រសើរបន្ទាប់មកសត្វនេះអង្គុយទៀបគល់ពោធិព្រឹក្សលំដាប់នោះតបោះមានយុធំនេះពើប្រតិសិនពោធិមណ្ឌលនឹងបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណទៀបគល់អសត្ថព្រឹក្សព្រះជនិកាមេត្តារបស់តបោះនោះនឹងមាននាមថាព្រះនាងមហាមាយាទេវីព្រះបិតាព្រះនាមសុធោទនៈឯតបោះនេះនឹងមានឈ្មោះថាព្រះគោដំអគ្គសាវកទាំងពីររូបគឺឧបតេសៈមួយកោលិតៈមួយជាអ្នកមិនមានអាសវៈប្រចរិយកៈមានចិត្តស្ងប់រម្ងាប់មានចិត្តខ្ជាប់ខ្ជួនភិក្ខុជាឧបថាឈ្មោះអានន្តនិងបំរើព្រះចិន្នស្រីអង្គនេះអគ្គសាវិកាពីររូបគឺនាងខេមាមួយអុបលវណ្ណាមួយជាអ្នកមិនមានអាសវៈប្រចរិយកៈមានចិត្តស្ងប់រងាប់មានចិត្តខ្ជាប់ខ្ជួនដើមឈើជាទីត្រាស់ដឹងរបស់ព្រះដ៏មានប្រភិនោះហៅថាអសត្ថប្រកឯឧបាសកជាឧបថាដ៏ប្រសើរពីររូបគឺចត្តមួយហត្ថាលវកៈមួយនាងនន្ទមេត្តានិងឧត្តរាជាឧបថាយិកាដ៏ប្រសើរនៃព្រះគោដំមានជួនោះបន្ទាប់មកព្រះមហាមុនីព្រានាមទីបង្កព្រះអង្គជាអ្នកប្រាជ្ញពងពោះលលោកទ្រង់បានព្យាកោនៅនាងសុមត្តាចំពោះមកលោកសុមេធៈតបថាមនាលមហាឥសីស្រីនេះនឹងជាអ្នកមានចិត្តស្មើគ្នាមានការងារស្មើគ្នាជាអ្នកធ្វើការស្មើគ្នាជាទីស្រឡាញ់ដោយការងារស្មើគ្នានឹងអ្នកដើម្បីប្រយោជន៍នៃអ្នកមួយទៀតស្រីនេះនឹងជាអ្នកមានរូបគួរឲ្យរមិលមើលក្រៃលែងគួរឲ្យស្រឡាញ់ពេញចិត្តក្រៃលែងពោពាកជាទីស្រឡាញ់ជាអ្នកមានរិទ្ធនិងបានជាញាតិក្នុងខោនៃប្រពុតនោះប្រៀបដូចជនជាម្ចាស់ទ្រព្យរមែងរក្សាស្មុកសម្រាប់ដាក់នៅផន្ធៈយ៉ាងណាស្រីនេះនឹងរក្សាពោជាកុសលទាំងឡាយក៏យ៉ាងនោះដែរស្រីនេះការអនុគ្រោះនៅកុសលធម៌នោះរបស់ព្រះពុទ្ធនោះនឹងញ៉ាំងបារមីទាំងឡាយឲ្យពេញនឹងដល់នៅពោធិញ្ញាណដូចសត្វសិហៈលះបង់ត្រង់ដូច្នោះសុមេធតបោបានទទួលការព្យាករពីព្រះសម្មាសម្ពុទ្ធព្រះនាមទីបង្កដោយប្រការដូច្នេះឯង
ុងថ្ងៃ15កើតពេញបូរមីខែពិសាព្រះនាងមហាមីយាទេវីត្រូវទ្រង់ពរចំនួន10ខែគត់មានបំណងដើម្បីទៅប្រសូតបុត្រនៅឯនគរខាង8ដាគឺនគរទេវកថាព្រះនាងបានការអនុញ្ញាតពីព្រះស្វាមីក៏នាំបរិពីយ៉ាងច្រើនទៅជាមួយព្រះនាងព្រមទាំងមានអាមាត្យចំនួន 1,000 នាក់តាមការពីព្រះនាងផងដែរលោកព្រះនាងយាងដល់ព្រៃមង្គលសាលវ័នដែលមានឈ្មោះថាព្រៃលុម្ពិនីស្រាប់តែដើមសាលព្រឹកដើមរាំងប្រសូតទាំងឡាយគរិកាឡានទាំងអំពីគល់រហូតដល់ចុងទាំងមេក៏មានផ្កាគូឲ្យកើយគុណចម្រុះដោយផ្កាមានពណ៌5ប្រភេទពួកភមរៈជាតិទាំងឡាយនាំគ្នាហើមើលត្រេកលំអងផ្កាដែលមានក្លិនក្រអូបឈ្ងុយឈ្ងុំពួកសកណៈជាតិទាំងឡាយស្រែកបញ្ចេញសំឡេងសែនពីរោះគូឲ្យចង់ស្ដាប់ព្រះនាងបានឃើញផ្កាដ៏ស្រស់ស្អាតនឹងឮសំឡេងយ៉ាងពីរោះនោះមានចិត្តរីករាយចង់ចុះអំពីក្រែស្នែងដើម្បីក្រសាក្នុងព្រៃសាលព្រឹកនោះពួកអាមាត្យទាំងឡាយបាននាំព្រះនាងចូលទៅកាន់ព្រៃលុម្ពិនីនោះព្រះនាងទ្រង់យាងចូលចិត្តគល់មង្គលសាលព្រឹកមួយដើមហើយមានបំណងឈុំចាប់មេសាលព្រឹកនោះស្រាប់តែមេសាលព្រឹកនោះបានអើមចុះមកចិត្តប្រហោះរបស់ព្រះនាងធ្វើឲ្យព្រះនាងចាប់បានយ៉ាងងាយក្រំតែព្រះនាងចាប់បានភ្លាមខ្យល់កម្មវិជ្ជាវិទ្យក៏បានកម្រើកឡើងពេលនោះពួកបរិពីនាំគ្នាយកវាំងនឿនមកបាត់បានព្រះនាងព្រះនាងក៏ប្រសូតព្រះពោធិសត្វដោយទ្រង់ឈើនិងមានដៃកំពុងតោងដៃសាលព្រឹកនោះឯងព្រះពោធិសត្វប្រសូតចាប់តៃមេតាហាក់ដូចជាធម្មកថាចុះពីធម្មាសនៈសត្វទាំងឡាយប្រសូតមកប្រឡាក់ដែលគ្រឿងបដិកោមិនស្អាតតែព្រះពោធិសត្វប្រសូតចាប់តៃនៃព្រឹងតាល្អល្អះស្រស់បោះមិនប្រឡាក់ដោយទឹកខ្លួនមិនប្រឡាក់ដោយស្លេះមិនប្រឡាក់ដោយឈាមមិនប្រឡាក់ដោយអសោចណានេះមួយឡើយជាអ្នកស្អាតល្អបរិសុទ្ធខណៈនោះមហាព្រហ្មមានចិត្តល្អបានយកសំណាញ់នេះមកទទួលព្រះពោធិសត្វហើយលើកបង្ហាញចំពោះមុខព្រះនាងថាបបបត្រព្រះនាងទេវីសូមព្រះនាងមានចិត្តរីករាយចោះបុត្ររបស់ព្រះនាងជាអ្នកមានស័ក្តិធំទ្រង់កើតឡើងហើយស្ដេចបានទទួលព្រះពោធិសត្វពីព្រះដោយគ្រឿងដណ្ដប់ធ្វើពីស្បែកខ្លាដែលមានសព្វោះដូចជាសពតែសន្មតជាមង្គលមនុស្សបានទទួលពីស្ដេចបុរីដោយសំពុតទុគលផោះហើយបានដាក់ព្រះពោធិសត្វនៅលើផែនដីពេលនោះព្រះពោធិសត្វសម្លឹងមើលទឹះទាំងអស់រួចហើយមានមុខឆ្ពោះទៅកាន់ឧត្តរទឹះទៅខាងជើងយាងឈានដើរបាន7ជំហានហើយស្រែកអភិសវាចាគឺវាចាដល់10របស់មហាបរថាអាកោហមស្មិលោកាសៈចេថោហមស្មិលោកាសៈសេថោហមស្មិលោកាសៈ
អាយៈមន្តមាជាតិណភេទានិគណភៈវោអាត្មាអញជាបុគ្គលខ្ពស់ខ្ពស់លើលោកអាត្មាអញជាបុគ្គលធំបំផុតលើលោកអាត្មាអញជាបុគ្គលប្រសើរបំផុតលើលោកនេះជាកំណើតចុងក្រោយបំផុតរបស់អាត្មាអញឥឡូវនេះភពថ្មីតទៅនេះទៅទៀតមិនមានឡើយព្រះពុទ្ធអង្គទ្រង់ប្រសូតក្នុងថ្ងៃ15កើតពេញបូរមីខែពិសាខមានបការៈដូច្នេះឯងការពេញបូរមីខែពិសាខព្រះពោធិសត្វទទួលយកស្បូវស្គីហើយស្ដេចជាងចូលទៅកាន់គល់អសត្តព្រឹត្តដែលជាដើមឈើមានជ័យជំនះដោយកំពូលភ្នំអសេតញ្ញៈបាំងរស្មីដួងទិវាក៏មានមនុស្សត្រជាជាទីគូសប្បាយដោយប្រតីព្រះអង្គត្រជាទៅដោយករណាព្រះចាក់ជំនុំពួកវិហង្កផ្សេងផ្សេងមានស្លឹកប្រសាយក៏សំខ្ចោះបកមកប៉ះរវិចរវិចព្រះអង្គយាងទៅគួងទឹះតាក់សិនឋានទីទឹះតាក់សិននោះញាប់ញ័រដូចជាដំណក់ទឹកនៅលើស្លឹកជូតមហាបរោះទ្រង់ប្រតិថាឋានទីនេះមិនអាចញ៉ាំងគុណវិសេសឲ្យកើតឡើងដល់អត្តមាអញឡើយទើបយាងទៅទឹះបច្ចឹមសំបីទឹះបច្ចឹមនោះក៏ញាប់ញ័រដូចគ្នាស្រេចយើងទៅទឹកអត់ដល់សំបីទឹកអត់ដល់នោះក៏ញាប់ញ័រដូចគ្នា